ងទៅវាញ៉ៃញ៉ៃតិចមិនសូវស្ងប់ស្ងាត់ចាំថ្ងៃណាមួយគង់វាស្ងប់ស្ងាត់ដែរខ្ញុំហ្នឹងហើយបងប្អូនអស់ពាក្យនិយាយមកតោះជំរាបសួរបងប្អូនទាំងអស់គ្នាបងប្អូនតោះមកមើលវិធីធ្វើម្ហូបបែបស្រុកស្រែបឹងកឆែតបងប្អូនអើយបឹងកឆែតងាយងាយបងប្អូនមានរសជាតិបែបខ្ទិះខ្ទិះចឹងណាហ្នឹងហើយបងប្អូនមកមើលទាំងអស់គ្នាបាទស្នាដៃសង្សារខ្ញុំគាត់រៀនធ្វើព្រោះគាត់ចង់បានប្តីហ៎ និយាយលេងបងប្អូនហើយតាមពិតគាត់កូនពីរហើយបងប្អូនណាពុនខ្ញុំហ្នឹងណាឥឡូវគាត់កូនពីរឥឡូវនេះអឺ YouTube គាត់បងគាត់ខ្ញុំចូលទៅលេងឲ្យគាត់ខ្ញុំក៏មិនសូវចេះគាត់ក៏មិនសូវចេះដូចគ្នាជាងរៀនធ្វើអញ្ចឹងណាហ្នឹងហើយហើយតំណងបងប្អូនណាមើលគាត់តែមើលតំណងគួរឲ្យចង់ញ៉ាំណាបងប្អូនអើយសក់ក្នុងមាត់បាត់ហើយគាត់ទៅឃើញខ្ទិះហ្មងបងប្អូនមានតែជាតិខ្ទិះខ្លាំងណាស់ដោយសារតែសំឡេងរំខានពេកក្មេងៗនៅក្រៅអើយញ៉ៃញ៉ៃបងប្អូនអើយស្អីស្អីទេចិត្តខាងនេះញ៉ៃញ៉ៃចំជារកធ្វើអីមិនកើតទេបងប្អូនចូលសំឡេងចូលអីក៏ថតវីដេអូថតអីពិបាកអូរំខានហ្មងនិយាយរួមទៅរំខានហ្មងចាក់បាសចាក់អីខ្លងញ៉ៃញ៉ៃស្អីស្អីមិនដែលដឹងធ្វើម៉េចជាធំធំហ្នឹងបងប្អូនណាជាទ្រាំទ្រាំធ្វើម៉េចបើយើងវានេះនៅជុំគ្នាតែនៅមាត់លឺមាត់តូចមាត់ធំខ្លាយខ្លះណាបងប្អូនតោះងាកមកមើលសឡរបស់យើងវិញចិត្តឆ្អិនណាបងប្អូនណាចិត្តបានញ៉ាំហើយបងប្អូនអើយមិនយូរមិនឆាប់ទេ4 10នាទីហ្នឹងឆ្អិនហើយគេខុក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 ហើយណាឆ្អិនឡើយបងប្អូនណាចាំទស្សនាពេលកូនកូនខ្ញុំញ៉ាំនេះឆ្អិនបាត់ហើយគេដួសដាក់ចានមកហើយចប់ដល់ម៉ោងញ៉ាំឡើយហើយបងប្អូន សក់ទាំងមាត់បានបងប្អូនអើយហេវហ្មងគាត់ឃើញហ្នឹងហេវហ្មងដល់ខ្ទិះហ្មងបងប្អូនអើយខ្ទិះហ្មងនេះ ខ្ទិះហ្មងសិតខ្ទិះហ្នឹងមិនមែនប្រើធម្មតាសិតប្រើដូងទឹកអឺខ្ទិះដូងបងប្អូនបឹងកឆែនេះដាក់សិតខ្ទិះដូងងាយងាយបងប្អូនងាយងាយធ្វើញ៉ាំទាំងអស់គ្នាបងប្អូនងាយងាយអើមកមកមើលទស្សនាញ៉ាំទាំងអស់គ្នាបាទបងប្អូនអើយឆ្ងាញ់ណាស់តើនេះ ស្លនេះ បាយបាយបាយ អត់តែមើលក៏អេមែនបងប្អូនអើយខ្ញុំបាននេះខ្ញុំបិទសលេងដោយសារសលេងញ៉ៃញ៉ៃពេកអញ្ចឹងបិទសលេងកុំឲ្យរំខានដល់បងប្អូនទេណាញ៉ាំបាយបាត់លេងលឺសលេងញ៉ាំបាត់ហើយដោយសារចាក់ទូរស័ព្ទចាក់អីខ្លងឲ្យញ៉ៃញ៉ៃចូលទៅស្អីបាក់និយាយហ្មងបងប្អូនអើយសលេងទូរស័ព្ទលេងអីអ្នកចិត្តខាងអីខ្លងពេកដល់វាអញ្ចឹងហូប ចូលសលេងទៅរៀងអត់លឺសលេងញ៉ាំបាយញ៉ាំអីចឹងណាជាស្រ័យបងប្អូនដោយសារយើងរៀនធ្វើអញ្ចឹងទៅវាញ៉ៃញ៉ៃតិចមិនសូវស្ងប់ស្ងាត់ចាំថ្ងៃណាមួយគង់វាស្ងប់ស្ងាត់ដែរខ្ញុំហ្នឹងហើយបងប្អូនអស់ពាក្យនិយាយមក។